សួស្តីអ្នកទាំងអស់គ្នានេះគឺមកឲ្យមើលទស្សនភាពរបស់កូនក្មេងដែលកំពូលខូចតែម្ដងគឺថាឲ្យតែថាអីឲ្យបន្តិចគឺបានទេគឺដឹងតែពេបយកហ្មងហើយបើថានិយាយពីយប់ឡើងអូយគេងាកភ្ញាក់ងាកភ្ញាក់ហើយភ្ញាក់មកគឺដឹងតែទាអឹមហើយបើមិនទាមិនមិនទេគឺដឹងតែពេបយកហើយហើយអូនមាន4ខែកន្លះហើយហើយមកសាច់នោះលោកអើយឡើងកង់កង់ដូចសាច់ជ្រូកអញ្ចឹងគឺថាអូនឆ្លោះខ្លាំងមែនទែនហ្មងរយៈពេល4ខែកន្លះនេះគឺអូនបានឡើង10គីឡូជាងអ្នកទាំងអស់គ្នាមើលតែមុខទៅក៏ដឹងដែរគឺថាឡើងប៉ោងប៉ោងតែម្ដងគឺរកកន្លែងណាដែលស្ទាបទៅគឺអត់មានសាច់គឺអត់ឃើញទេខូចក៏ខូចចេះក៏ចេះហើយបើនិយាយពីគីឡូវិញគឺឡើងស្តង់ដាររាល់ខែតែម្ដងទាំងអស់គ្នាbye bye អ្នកទាំងអស់គ្នា។